មិនមែនតែមួយព្រះអង្គទេណាគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់មានប្រកបដោយធម្មតាដែលហៅថាជាធម្មរាជាមណាជាទំនៀមនៃព្រះសម្មាសម្ពុទ្ធមាន30ណាទី1គឺព្រះបរមពុរិស័ទក្នុងជាតិជាចុងក្រោយព្រះអង្គទ្រង់មានព្រះសតិសម្បជញ្ញៈដើម្បីយាងចុះកម្មប្រគល់នៃព្រះពរមេត្តាគឺព្រះអង្គដឹងខ្លួនព្រះអង្គថាត្រូវចុតិចាទេវលោកនឹងហើយអាស្រ័យនៅក្នុងប្រគល់នៃព្រះពរមេត្តាដោយអំណាចកម្មជាបច្ច័យក៏ពិតមែនតែក្នុងការចុះកម្មប្រគល់នឹងគឺមានសម្បជញ្ញៈដឹងចឹងក្នុងការដែលព្រះព្រះពុរិស័ទក្នុងជាតិជាចុងក្រោយដែលព្រះអង្គបានដឹងនឹងគឺមិនមែនដឹងតែពេលចុះកម្មប្រគល់ទេពេលតាំងនៅក្នុងប្រគល់ក៏ព្រះអង្គដឹងនៅពេលដែលប្រសូតក៏ព្រះអង្គបានជ្រាបដឹងទៀតតែពីនឹងអត់មានទេណាចឹងណាព្រះបច្ចេកពុទ្ធហើយនឹងអគ្គសាវកពុទ្ធអាចដឹងបានតែពេលចុះកម្មប្រគល់ហើយនឹងពេលខិតនៅក្នុងប្រគល់តែពេលប្រសូតនៅពេលនឹងលំបាកដល់ខ្យល់កម្មជីវិតនឹងឯងបកឲ្យត្រឡប់ក្នុងការប្រសូតចាកគួរអត់ដឹងនឹងហើយចំពោះអាស័យតិសាវៈដូចជាព្រះមហាកស្សបៈព្រះអនន្តព្រះផតិយៈព្រះឧបលីព្រះអរហន្តតីតីទៀតដែលជាសាវកធំធំនឹងលោកអាចជ្រាបដឹងនៅពេលដែលចុះកម្មប្រគល់នៃពវរមេត្តាហើយដល់ទៅស្ថិតក្នុងពគួរឈប់ដឹងហើយរហូតដល់ប្រសូតនឹងដល់ទៅពពុជនទាំងឡាយក្រៅពីនឹងគឺអត់ដឹងនៅពេលចុះកម្មគួរនៅពេលស្ថិតនៅក្នុងគួរនៅពេលដែលប្រសូតចាកគួរទាំង3នឹងគឺអត់ដឹងណាមួយទេណាតែព្រះបរមពុទ្ធិសັດក្នុងជាតិចុងក្រោយនឹងព្រះអង្គទ្រង់ដឹងតែនៅពេលដែលចុះកម្មប្រគល់នឹងគឺជាធម្មនិយមធម្មតាជាទំនៀមនៃព្រះបរមពុទ្ធិសັດក្នុងជាតិចុងក្រោយទី2គឺព្រះបរមពុទ្ធិសັດក្នុងជាតិចុងក្រោយត្រូវបានប្រាសជាព្រះសម្មាសម្ពុទ្ធនឹងស្ថិតនៅក្នុងប្រគល់នៃពវរមេត្តានឹងគឺបែប្រភៈមកព្រះឧត្តរនៃពមេត្តាទៀតខំពីមនុស្សធម្មតាដែលបែមុខទៅរកជាអំណងធម៌តាតែព្រះបរមពុទ្ធិសັດក្នុងជាតិជាចុងក្រោយគឺបែបែរភៈមកឧត្តរណាស់នឹងគឺជាទំនៀមរបស់ព្រះបរមពុទ្ធិសັດក្នុងជាតិជាចុងក្រោយហើយដោយអំណាចបញ្ញសេរីដែលព្រះអង្គបានបំពេញបុណ្យបារមីគ្រប់គ្រាន់មកដោយអំណាចនៃបញ្ញសេរីពន្លឺដែលព្រះអង្គតាំងនៅក្នុងប្រគួរនឹងធ្វើឲ្យព្រះឧត្តរមេត្តានឹងទៅជាភ្លឺថ្លាដូចកញ្ចក់អញ្ចឹងទៅព្រះនាមសុរិយមហាមយាហើយនឹងពុទ្ធមេត្តាគ្រប់គ្រប់ទាំងអស់គ្រប់អង្គទាំងអស់នៅពេលដែលព្រះព្រះពុរិស័ទដែលមានជាតិជាចុងក្រោយតាំងនៅក្នុងប្រគួរនឹងគឺគ្រប់គ្រប់ពុទ្ធមេត្តាតែងមើលបត់ឃើញនៅក្នុងផ្ទៃទៀតតែងមើលឃើញដូចជានៅក្រៅផ្ទៃចឹងឯងហើយក៏មានប្រតិជាសុខដែលដឹងថាបុត្រនឹងជាសុខសប្បាយយ៉ាងណាយ៉ាងណានឹងមានប្រតិរីជ្រេជានិចណាចំពោះពុទ្ធមេត្តាដ៏មានសិរីដោយអាស្រ័យបុណ្យកុសលធ្វើល្អតាំងពីទានក៏ល្អសីលក៏ស្អាតការអប់រំចិត្តក៏ល្អទើបអាចបានជាប់តំណែងបានជាពុទ្ធមេត្តាជាមេត្តារបស់ព្រះសម្មាសម្ពុទ្ធណាទៀតនឹងគឺស្ថិតនៅលើអំណាចនៃបុណ្យកុសលរៀបចំដំណើរជីវិតដូច្នេះកិច្ចការងារដែលយើងបានប្រព្រឹត្តធ្វើក្នុងបុណ្យកុសលនេះ
គឺយើងបានពិចារណាបានយល់ជ្រាបពីក្តីហ្នឹងទាំងណាហើយសេចក្តីអស្ចារ្យនៃពុទ្ធមេត្តាហ្នឹងក៏មានច្រើនតទៅទៀតក្នុងធម្មនិយមដូចគ្នាប៉ុន្តែឥឡូវរៀបរាប់អំពីជាប្រក្តីធម្មតានៃព្រះសម្មាសម្ពុទ្ធក្នុងជាតិចុងក្រោយតាំងតែពីព្រះអង្គយាងចុះកម្មប្រគល់នៃពវរមេត្តាក្នុងថ្ងៃ15កើតខែអាសាឍទាំងណាមស្ថិតនៅក្នុងប្រគល់ហ្នឹង10ខែពេញ15កើតខែពិសាបានប្រសូតចាប្រគល់ហ្នឹងណាមណាមណាទាំងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រសូតនៅក្នុងថ្ងៃ15កើតខែពិសាណាទាំងណាណាមនៅក្នុងសេចក្តីនេះជាចំណុចដែលព្រះអង្គស្ថិតនៅក្នុងប្រគោនៃពវរមេត្តាទី2គឺព្រះអង្គទ្រង់គង់នៅក្នុងប្រគោបែបប្រភពមកខាងមុខខាងផ្ទៃនៃពវរមេត្តាហើយដល់ទៅទី3ទៀតចំពោះធម្មនិយមដែលជាទំនៀមរបស់ព្រះបរមបរិស័ទក្នុងជាតិចុងក្រោយនឹងតកតងនឹងប្រវរមេត្តាតកតងនឹងប្រវរមេត្តាព្រោះថានៅពេលដែលប្រវរមេត្តានឹងប្រសូតព្រះបរមបរិស័ទជាធម្មតាគ្រប់គ្រប់ប្រវរមេត្តាទាំងអស់គឺតែងតែសន្ធិដ្ឋឈរទាំងណាសន្ធិដ្ឋឈរនៅឯលំពិនិព្វាននឹងនៅក្នុងថ្ងៃ15កើតខែពិសាចប់កាន់ប្រគល់នៃវរមេត្តា15កើតខែអាសាឍវិលមកបាន10ខែបាន15កើតខែពិសានឹងប្រសូតនឹងត្រៃណាដូច្នេះនៅពេលដែលប្រសូតនឹងគឺមេត្តាធម្មតាគឺយើងជ្រាបហើយមានទូទានដំណេកមានអង្គុយមានអីយ៉ាងណាតែចំពោះពុទ្ធមេត្តាគ្រប់ពុទ្ធមេត្តាទាំងអស់គឺតែងតែប្រថាប់ឈរទាំងនៅព្រៃលំពិនីហ្នឹងក្នុងការនោះមានសេចក្តីអស្ចារ្យម្យ៉ាងគឺថាមានបំណងចង់លើកប្រហោះព្រះនាងសិរិមហាមាយាហ្នឹងចង់លើកប្រហោះតោងមេឃរៀងទៀតហើយមេឃរៀងហ្នឹងក៏ស្រាប់តែទន់នៅឲ្យមកលមូនដៃទៀតដែលនៅខ្ពស់ហ្នឹងស្រាប់តែទន់ឲ្យមកលមូនប្រហោះរបស់ព្រះពុទ្ធមេត្តាហ្នឹងចាប់កាន់ហើយទៅសូត្រព្រះបរមពុរិស័ទហ្នឹងព្រះបរមពុរិស័ទក៏សូត្រព្រៀបដូចជាភិក្ខុធម្មកថាចប់ពីព្រះធម្មទេសនាចឹងទៀតហើយក្នុងពេលដែលប្រសូតនឹងក៏មានសេចក្តីអស្ចារ្យទៀតមានសេចក្តីអស្ចារ្យទ្រង់ពពួកទេវតានឹងឯងយកសំណាញ់នេះមកទទួលព្រះបរមពុរិស័ទទៀតណាជាសេចក្តីអស្ចារ្យមានប្រអិនមានប្រព្រំឲ្យពោសរសើរពុទ្ធមេត្តាដែលជាស្ត្រីអស្ចារ្យណាណានេះគឺជាធម្មនិយមទី3ហ្នឹងណាទី1គឺការចោះកម្មប្រគល់នឹងមានសតិសម្បជញ្ញៈហើយមានសតិសម្បជញ្ញៈនៅក្នុងប្រគល់រហូតដល់ពេលប្រសូតទាំងតើកន្លែងទី2ហ្នឹងគឺសេចក្តីពិសេសត្រង់ធម្មនិយមដែលព្រះអង្គតាំងនៅក្នុងប្រគល់ហ្នឹងបែបប្រភពមកខាងឧត្តរនៃពវរមេត្តាណាដែលមនុស្សយើងធម្មតាបែរមុខទៅរកចិនខ្នងណាណាស់ដល់ទី3ហ្នឹងពុទ្ធមេត្តាទ្រង់ប្រសូតព្រះបរមពុរិស័ទក្នុងជាតិចុងក្រោយនឹងឯងដោយទ្រង់ប្រថាប់ឈរទាំងណាស់
ហ្នឹងហើយទី4គឺជាធម្មរាជាទី4ក្នុងការដែលព្រះបរមពុរិស័ទព្រះអង្គទ្រង់ប្រសូតចាកប្រគល់នៃពវរមេត្តាហើយក្នុងកាលដែលព្រះអង្គទ្រង់ប្រសូតមកហ្នឹងគឺព្រះអង្គទ្រង់បានប្រកាសនៅអាសុភិវាចាទាំងណាអាសុភិវាចាគឺថាជាវាចាដ៏អង្អាចទាំងអាសុភិវាចាហ្នឹងដោយព្រះអង្គទ្រង់មានដំណើរ7ជំហានទៅកាន់ទិសឧត្តរទៀតហើយព្រះអង្គទ្រង់ទួតមើលគ្រប់ទិសទាំងអស់នៅពេលដែលប្រសូតនឹងទៀតណាហើយក៏បានប្រកាសនៅអាសភិវេចាថាអកោហមស្មិងលោកស្មិងមិនជាថោជាថោអនុត្តរោអាយមាមេជាតេណភិទានិបណភវោណាបានពោលឡើងអញ្ចឹងប្រកាសជាតិជាធំរបស់មនុស្សចាំមិនមានទីកំណត់ទីបំផុតទេសម្រាប់ព្រះសម្មាសម្ពុទ្ធណាគេមានការនឹករលឹកមិនមានទីបំផុតទេព្រោះព្រះអង្គបានការនឹករលឹកជាតិច្រើនជាអណេកយ៉ាងនេះទីបំផុតព្រះអង្គបាននៅសព្វញ្ញុតញ្ញាណមានអ្វីដែលជាគ្រឿងរាំងមិនឲ្យព្រះអង្គដឹងព្រោះសព្វញ្ញុតញ្ញាណនិងអណាវរណញ្ញាណសព្វញ្ញាណប្រែថាញ្ញាណដឹងសព្វគ្រប់ទាំងអស់អណាវរណញ្ញាណគឺថាអត់មានអ្វីរារាំងគឺញ្ញាណហ្នឹងតែម្យ៉ាងឯងប៉ុន្តែមានឈ្មោះ2ទៀតណាមានឈ្មោះ2ថាសព្វញ្ញុតញ្ញាណអណាវរណញ្ញាណណាហើយមានឈ្មោះមួយទៀតហៅថាសមន្តចក្ខុសមន្តចក្ខុហ្នឹងក៏គឺសព្វញ្ញុតញ្ញាណហ្នឹងឯងអត់មានអ្នកណាមានទេនេះជាអសាធារណញ្ញាណអត់មានជាទូទៅដល់សាវកអីដទៃទេសាវកហ្នឹងមានតែ4អង្គទេដែលអាចរឹកជាតិទៅបាន1អសង្ខ័យមួយសែនកាប់គឺព្រះសិរីបុត្រប្រមុខកលៀនព្រះពេជ្រលៈនិងផតេកចានាភេរីរាហុលមេតាទាំងណាមានតែ4រូប4អង្គហ្នឹងទេដែលអាចរឹកជាតិបានរហូតដល់ទៅ1អសង្ខ័យមួយសែនកាប់ណាហើយក្រៅពីហ្នឹងគឺនៅលើព្រះសម្មាសម្ពុទ្ធដែរណាដែលព្រះអង្គរលឹកមិនមានទីបំផុតនោះដូច្នេះនៅក្នុងសេចក្តីនេះចំណុចទី12គឺមុនដំបូងព្រះអង្គបាននៅពុពេនវេសានិស្ទេវិជាដល់ទៅពេលពកដាត្រៀតព្រះអង្គបាននៅចតុបបាទវិជាបានទិព្វចក្ខុបានទិព្វចក្ខុផងបានទិព្វសោតផងទាំងណាហ្នឹងផ្នែកខាងអភិញ្ញាអាចឃើញរូបឆ្ងាយឬសំឡេងឆ្ងាយបានដល់ទៅពេលចិត្តភ្លឺគឺព្រះអង្គបាននៅអាសវៈកយវិជានេះនៅក្នុងពសកលញ្ញាណទេអាសវៈកយវិជានឹងគឺជាទួបញ្ញាក្នុងអរហត្តមគ្គព្រះអង្គបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធដោយអំណាចនៃវិបស្សនាវិជាឃើញបដិចសមុប្បាទធម៌ទេឃើញការកើតឡើងនៃសង្ខារធម៌ដោយបញ្ញារបស់ព្រះអង្គតាមពិតឃើញការអស់ទៅនៃសង្ខារធម៌នឹងឃើញសង្ខារទុប្រព្រឹត្តទៅដោយអំណាចនៃបច្ច័យនឹងគឺដល់ទៅពេលព្រះអង្គបានសម្រេចនៅវិជា3ហ្នឹងពេលចិត្តភ្លឺគឺមួយអន្លើដោយព្រះញាណសពគ្រប់ទាំងអស់ដែលត្រូវបានសម្រេចដល់ព្រះអង្គជាមួយគ្នានឹងអរហត្តផលហ្នឹងសត្វញ្ញត្តិញាណទសសលេញញាណអនាវរណញាណហ្នឹងគឺញាណដែលជាពុទ្ធញាណហ្នឹងកើតមានអភិស័យព្រះអង្គនៅនាពោធិមណ្ឌលហ្នឹងណានឹងទី12នោះដល់ទៅទី13
គ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធដែលព្រះអង្គបានប្រាស់ព្រះអង្គតែងតែគង់នៅពោធិមណ្ឌលនឹងនៅពេលបានប្រាស់គង់នៅកន្លែងត្រាស់ដឹងនឹង7ថ្ងៃទៀតរួចទៅព្រះអង្គទ្រង់គង់ស្ថិតនៅក្នុងទីក្បែរនឹងរອບទៅ7ដងដែលហៅថាសត្តមហាឋានហើយមកកន្លែង7ថ្ងៃមួយកន្លែង7ថ្ងៃ49ថ្ងៃគឺព្រះអង្គតែងតែគង់នៅនាមណ្ឌលពោធិព្រឹក្សនឹងគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ដូចជានៅពុទ្ធគយាកន្លែងដែលព្រះអង្គបានត្រាស់នឹងព្រះសម្មាសម្ពុទ្ធត្រាស់ដឹង5ព្រះអង្គគឺនៅកន្លែងនឹងក្នុងផែនដីនេះឥឡូវបាន4អង្គហើយព្រះសាមេត្រីដល់ពេលត្រាស់ក៏ត្រាស់នៅកន្លែងនឹងទៀតចឹងប៉ុន្តែយូរតទៅទៀតណាណាស់ណាស់ឥឡូវបាន4ព្រះអង្គហើយហើយគ្រប់ព្រះអង្គទាំងអស់ត្រាស់ដឹងគឺថាសត្តមហាឋាន7កន្លែងនឹងគឺនៅក្បែរប្រពោធិព្រឹកហ្នឹងកន្លែងព្រះអង្គទ្រង់កថាឈួរសម្លឹងប្រពោធិព្រឹក7យប់7ថ្ងៃអត់ត្រិកត្នេតទៀតហ្នឹងក៏មានព្រះអង្គទ្រង់ចង្ក្រមទីកន្លែងព្រះអង្គឈួរមកគល់ពោធិព្រឹកទៅមកហ្នឹងក៏ព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គតែងតែអញ្ចឹងណានៅស្រះមុចលិននៅអីហ្នឹងទាំង7កន្លែងហ្នឹងណាក្រំតែបញ្ជាក់ឲ្យឃើញថាសត្តមហាឋានហ្នឹងគឺគ្រប់ព្រះសម្មាសម្ពុទ្ធនឹងចំណុចទី13នោះចំណុចទី14ព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាដល់ទៅព្រះនិព្វានឃើញថាអេតាំងសំតាំងអេតាំងបណៃតាំងទីនោះស្ងប់ពិតទីនោះបណិតពិតដល់អញ្ចឹងទៅព្រះអង្គមានប្រតិខ្វល់ខ្វាយតិចមិនបង្អោនចិត្តទៅដើម្បីសម្ដែងព្រះធម៌ទេសនាទេព្រោះឃើញថាសត្វលោកនឹងឯងទៅតាមអំណាចនៃសេចក្តីប្រាថ្នាហើយធម៌ដែលព្រះអង្គបានត្រាស់ដឹងគឺព្រះនិព្វានវាបញ្ច្រាស់សត្វលោកដូច្នេះព្រះអង្គក៏មានការបង្អោនទៅតិចណាមិនមានប្រតិផ្លខ្វាយក្នុងការបង្អោនទៅដើម្បីសម្ដែងព្រះធម៌ប្រោសសត្វទេហើយគ្រប់ព្រះសម្មាសម្ពុទ្ធគឺមានប្រតិអញ្ចឹងទៀតដោយឃើញព្រះធម៌ដែលព្រះអង្គត្រាស់ដឹងនឹងវាបញ្ច្រាស់ពីដំណើរយល់ឃើញនឹងសេចក្តីប្រាថ្នារបស់សត្វលោកពេលនោះបានមានសាមបតីព្រមនឹងមកអារាធនាដើម្បីឲ្យព្រះអង្គសម្ដែងព្រះធម៌ព្រោះមួយអលើដល់ព្រះអង្គមានពុទ្ធចក្ខុក៏ពិចារណាឃើញសត្វលោកដែលមានធូលីតិចនៅក្នុងភ្នែកដូចជាការឈោក4ចម្ពោះក្នុងជលឋានព្រះអង្គទ្រង់ទទួលការអារាធនារបស់ព្រមនឹងជាធម្មតាទាំងក្នុងចំណុចទី14នឹងគឺតែងតែមានសហម្បតីព្រំនឹងមកអារាធនាព្រះអង្គហើយសហម្បតីព្រំដែលអារាធនាព្រះពុទ្ធរមគ្រូនឹងសាសនាព្រះពុទ្ធកស្សបៈគឺជាភិក្ខុមួយអង្គទៀតបានចម្រើនបានប្រធមឈានទៅកើតនៅនាមព្រំលោកនឹងមកអារាធនាព្រះអង្គទៀតហើយព្រះសម្មាសម្ពុទ្ធអង្គដតីតែងតែមានព្រំមកអារាធនាអញ្ចឹងណាអារាធនាម្ដងអញ្ចឹងទៅគឺព្រះអង្គទ្រង់ជាទៅគ្រប់ទីកន្លែងទាំងអស់ណាក្នុង45ព្រះវស្សាហ្នឹងគឺព្រះអង្គទ្រង់សម្ដែងព្រះធម៌ប្រោះមនុស្សទេវតាណាហ្នឹងហើយហ្នឹងជាចំណុចទី14ណាដល់ទៅទី15ទៀតគឺព្រះអង្គគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ដល់ពេលបានត្រាស់ដឹងហើយគឺតែងតែយាងទៅកម្មតិអិសិបតនៈនិកតេយវ័នណាហើយក្នុងផែនដីនេះព្រះអិសិបតនៈនិកតេយវ័នហ្នឹងគឺជាកន្លែងសម្ដែងព្រះធម្មចក្រប្រវត្តនាសោតនឹងគ្រប់ព្រះសម្មាសម្ពុទ្ធទាំង5ព្រះអង្គទៀតព្រះសិទ្ធិតតនៈមិគជាយវ័នសពថ្ងៃហៅសារណាទៀតនៅប្រទេសឥណ្ឌាណា
នឹងមិនមែនសម្រាប់តែពុទ្ធមួយអង្គទេតែហើយខែនេះមុនមុននោះក៏តែងតែអញ្ចឹងតែងតែមានព្រៃមួយគឺសម្រាប់ព្រះអង្គសម្ដែងព្រះធម្មចក្រប្រវត្តិណសូត្រហៅថាព្រះធម្មទេសនាណានឹងថ្ងៃ15កើតខែអាសាឍទាំង15កើតខែអាសាឍសម្រាប់ព្រះសំណាក់គោដំបរមគ្រូព្រះអង្គប្រកាសសម្ដែងព្រះធម្មចក្រប្រវត្តិណសូត្រនឹងគឺប្រព្រឹត្តទៅដើម្បីជាប្រយោជន៍ដល់អ្នកដទៃព្រោះក្នុងរវាងការប្រសូតហើយនិងការបរិនិព្វានគឺព្រះអង្គមានប្រយោជន៍ទីសំខាន់នឹងឯងគឺការត្រាស់ដឹងជាអត្តកតប្រយោជន៍សម្រាប់ព្រះអង្គប្រយោជន៍សម្រាប់ព្រះអង្គហើយដល់ទៅបាន2ខែមកព្រះអង្គប្រកាសសម្ដែងនៅព្រះធម្មចក្រប្រវត្តិណសូត្រនឹងហៅថាប្រាក់កតប្រយោជន៍គឺប្រយោជន៍សម្រាប់អ្នកដទៃខ្លឹមសារសម្រាប់ជីវិតយើងក៏ត្រូវសិក្សាពីនឹងដែររវាងការកើតនិងការស្លាប់របស់យើងគឺយើងឲ្យបានប្រយោជន៍ពីរយ៉ាងគឺប្រយោជន៍ខ្លួនយើងនិងប្រយោជន៍អ្នកដទៃដើម្បីធ្វើជីវិតនឹងឲ្យមានខ្លឹមសារទៀតបើមិនចឹងទេគឺយើងបាត់បង់នៅរបស់ដែលមានតម្រិតអត់មាននៃអីក្នុងការរស់នៅរបស់យើងទេតែព្រោះជីវិតយើងមានតម្លៃណាស់ឈឺយើងសុខចិត្តមើលអស់រត់លានរៀលឬរាប់ពាន់រាប់ម៉ឺនដុល្លារក៏យើងសុខចិត្តតែពេលដើម្បីជាបានជំងឺដែររហូតដល់ថាទេត្រូវកាត់ដៃកាត់ជើងក៏យើងព្រមឲ្យគេកាត់ដែរដើម្បីរក្សាជីវិតឃើញថាជីវិតនឹងមានតម្លៃណាស់ហើយយើងត្រូវបង់ពន្ធឲ្យមច្ចរាជមួយថ្ងៃ24ម៉ោងទៀតតែយើងត្រូវបានកម្រៃអ្វីអំពីការបង់ពន្ធរបស់យើងគឺការងារដែលយើងប្រព្រឹត្តធ្វើជាប្រយោជន៍នឹងឯងដែលមានតម្លៃសំខាន់ជាទីបំផុតទៀតនឹងកិច្ចការងារខ្លះមានតម្លៃជាងជីវិតរបស់យើងរាប់រយអត្តភាពរាប់រយដងទៀតដោយជាការងារព្រះបរមពុរិស័ទដើម្បីប្រាជាពុទ្ធអីចឹងគឺការងារដែលព្រះអង្គបានបំពេញធ្វើមានទានបារមីឧបបារមីបរមត្ថបារមីអីហ្នឹងគឺមានតម្លៃជាងជីវិតណាចឹងមិនមែនជីវិតនឹងមានតម្លៃជាងការងារគ្រប់យ៉ាងទាំងអស់ទេការងារមានតម្លៃជាងជីវិតគឺការងារដែលដើម្បីរួចផុតចាកទុក្ខណាដូចជាឥឡូវនេះយើងត្រូវបូជាជីវិតរបស់យើងក្នុងរយៈកាលប្រមាណម៉ោងចឹងក្នុងការធ្វើបុណ្យឬក៏ដូចជាពេលដែលស្ដាប់ព្រះធម៌ហ្នឹងជាងកន្លះម៉ោងឬក៏មួយម៉ោងដូច្នេះជីវិតយើងមួយម៉ោងហ្នឹងមានតម្លៃណាស់ដែលយើងបរិច្ចាគជីវិតយើងមួយម៉ោងហ្នឹងដើម្បីបូជាព្រះធម៌ចឹងព្រះធម៌មិនមែនរបស់ខ្ញុំតាណាខ្ញុំបាទទេគឺជាព្រះធម្មរតនៈសម្បីព្រះសម្មាសម្ពុទ្ធព្រះអង្គអនុវត្តប្រព្រឹត្តតាមព្រះធម៌ដែរចឹងព្រះអង្គទ្រង់ត្រាស់សម្ដែងយ៉ាងណាគឺព្រះអង្គធ្វើតាមដែលព្រះអង្គសម្ដែងយ៉ាងនោះគឺព្រះអង្គអនុវត្តតាមព្រះធម៌ចាំបាច់និយាយអីដល់មកយើងថាមិនចាំបាច់ប្រព្រឹត្តអនុវត្តតាមព្រះធម៌នោះដើម្បីការរួចផុតចាកទុក្ខចឹងដូច្នេះយើងបូជាជីវិតយើងមួយម៉ោងដើម្បីព្រះធម៌ទៀតយើងអត់បានវិញទេមួយម៉ោងដែលកន្លងទៅហើយហ្នឹងណាយើងអត់មានយល់ទៅវិញបានទេត្រូវបរិច្ចាគឲ្យបើមិនបូជាព្រះធម៌ក៏មួយម៉ោងនោះត្រូវអស់ទៅដែរណាអស់ទៅក្នុងរឿងអត្ថប្រយោជន៍ណាជាអត់បានមកវិញទេពីប្រពេលវេលាវាទំពាស៊ីនៅសពស្អាតទាំងអស់អញ្ចឹងប៉ុន្តែឥឡូវយើងយកជីវិតរបស់យើងដែលមានតម្លៃហ្នឹងមកបូជាព្រះធម៌ទៀតឬក៏យើងប្រព្រឹត្តនៅការងារអ្វីៗជាប្រយោជន៍ដល់ខ្លួនឯងនិងអ្នកដទៃនឹងក្នុងចំណុចសេចក្តីទី15គ្រប់ព្រះសម្មាសម្ពុទ្ធគឺក្នុងចំណុចទី15ហ្នឹងគឺព្រះអង្គតែងតែយាងទៅកាន់ព្រះសិទ្ធិតនៈមេតេយ្យវ័នណាសារណាតនឹងមានបច្ច័យដីមានបច្ច័យដីដែលគួរឲ្យជ្រះថ្លាណាបច្ច័យដីនឹងយ៉ាងហុំបច្ច័យដីនឹងគឺកន្លែងដែលព្រះអង្គទ្រង់សម្ដែងព្រះធម្មចក្រប្រវត្តិណសូត្រទៀតបច្ច័យដីធំហ្នឹងណាបច្ច័យដីធំហ្នឹង
ធម្មេខចតីដែលមានឈ្មោះថាធម្មេខចតីគឺកន្លែងព្រះអង្គសម្ដែងបឋមចក្រប្រវត្តិនាសូត្រប្រោះបញ្ញវគិនោះណាហើយមានប្រគុណកតព្រះអង្គគង់នៅវស្សាទី1ចឹងវស្សាទី1នឹងគួរយើងជ្រាបថាត្រង់ដែលថាក្នុងផែនដីនឹងពុទ្ធ5ព្រះអង្គចឹងធម្មនិយមទំនៀមរបស់ព្រះបរមពុរិស័ទក្នុងជាតិជាចុងក្រោយហើយនឹងព្រះអង្គបានមកជាប្រពុតនឹងមានចំណុច15ហើយចឹងគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ស្ដាប់ទៅសិក្សាទៅដែលយើងមានសទ្ធាស្រាប់យើងមានសេចក្តីជ្រះថ្លាចឹងនឹងយើងមានសទ្ធាដែលបានយល់ដឹងទៅនៅក្នុងសពញ្ញត្តិញាណមានតម្លៃដល់ក្រៃលែងព្រោះសពញ្ញត្តិញាណនឹងគឺជាផលដែលសម្រេចបានពីសេចក្តីល្អគ្រប់យ៉ាងទាំងអស់ដុំពេជ្រដុំមាសប្រពន្ធភ្នំណាយើងថាអស្ចារ្យប៉ុន្តែมันអាចយកមកប្រៀបអីនឹងសក្កយុទ្ធញ្ញាណបានទេដូចថាក្របស្ទីมันអាចយកទៅប្រៀបនឹងភ្នំព្រះសម័យបានយ៉ាងណាបើថាពេជ្រប្រពន្ធភ្នំទៅចុះវាមិនដែលមានទេតែយើងប្រៀបតែប្រពន្ធហ្នឹងមិនដឹងជាអស្ចារ្យប៉ុណ្ណាទៀតប៉ុន្តែវាអត់មានអីយកមកប្រៀបនឹងសក្កយុទ្ធញ្ញាណសក្កយុទ្ធញ្ញាណជាទីប្រជុំនៃបារមីដ៏ក្រៃលែងទៀតព្រោះតែទៀននៃបារមីមួយហ្នឹងគិតពីទ្រព្យសម្បត្តិដែលព្រះអង្គបានធ្វើទៀនរອບជាតិជាអណេកមកហ្នឹងវាអស្ចារ្យជាគំនួនទ្រព្យពេលខ្លះព្រះអង្គជាស្ដេចចាក់ណោះបរិច្ចាគទ្រព្យសម្បត្តិដើម្បីចូលកម្មព្រោះពោះជាវិខមួយអង្គហើយទ្រព្យសម្បត្តិនឹងគេយកមកកសាងវត្តអារាមជាប្រយោជន៍ទូទៅសពគ្រប់ទាំងអស់ព្រះអង្គបរិច្ចាគមែនទែនសម្បត្តិហើយនឹងគ្រាន់តែបារមីដែលជាផ្នែកទៀនចុះទៀនឧបបារមីលះអវយវៈបរមត្តបារមីលះបង់ជីវិតចុះតម្រាំទៅសិលតម្រាំទៅនៃខ្មាក់សពគ្រប់ទាំងអស់ជាទីប្រជុំក្នុងសពញ្ញត្តិញាណតែយើងគួរគោរពផ្សាយសង្គមបូជានមស្ការសពញ្ញត្តិញាណតែជាទីប្រជុំនៃគុណនឹងយ៉ាងណាទៅទៀតហើយមានស្អីដែលយើងថាមិនផ្សាយសង្គមព្រះសពញ្ញត្តិញាណដែលជាព្រះគុណរបស់ពុទ្ធនឹងមានស្អីទៀតយើងត្រូវទៅគោរពស្អីបាទថាពុទ្ធយើងមិនគោរពហើយយើងត្រូវទៅគោរពអីចឹងដូច្នេះពុទ្ធនឹងគឺដែលយើងគោរពនឹងសំដៅទៅលើគុណនឹងឯងសេចក្តីល្អដល់ក្រៃលែងដូច្នេះយើងត្រូវជ្រាបថាដែលគួរឲ្យគោរពគឺគុណទាំងហើយក្នុងបណ្ដាគុណទាំងឡាយទាំងអស់អត់មានគុណណាយុត្តទៅប្រៀបអីជាមួយនឹងសពញ្ញត្តិញាណដែលជាពុទ្ធគុណនឹងបានទេពីព្រោះពុទ្ធមិនមែនគ្រាន់តែកើតមកជាត្រាស់ដឹងឯងគ្រាន់តែជាអ្នកប្រាជ្ញអីមករូបអីអញ្ចឹងត្រេះត្រីនឹកគិតពិចារណាអីទេគឺព្រះអង្គត្រាស់ដឹងដោយសារបារមីដែលព្រះអង្គបំពេញអស់កាលដល់យូរមកប្រជុំចុះនៅត្រង់សពញ្ញត្តិញាណហើយផលនៃសពញ្ញត្តិញាណគឺព្រះធម៌ប្រត្រៃ៣ដកនេះទៀតនៅមកដល់សប្តាហ៍ថ្ងៃយើងគិតមើលថ្ងៃ15កើតខែអាសាឍដែលព្រះអង្គទ្រង់សម្ដែងបឋមចក្រប្រវត្តនាសូត្រនឹងដូចជាស្ថិតនៅមកដល់សប្តាហ៍ថ្ងៃនេះអញ្ចឹងព្រោះប្រត្រៃ៣ដកនៅដូច្នេះយើងមិនបានឆ្លៀតចាកអំពីពុទ្ធសាសនាទេយើងមិនបានឆ្លៀតចាកអំពីព្រះអង្គទេយើងនៅក្នុងពុទ្ធសាសនាយើងនៅជាមួយពុទ្ធយើងធ្វើកថាបានហ្នឹងមិនដូចសារមានពុទ្ធដែរទេណាព្រះអង្គបរិនិព្វានទៅតែរូបកាយទេប៉ុន្តែអ្វីដែលព្រះអង្គត្រូវបញ្ចេញមកឲ្យសម្រាប់ជាប្រយោជន៍ដល់សត្វលោកហ្នឹងគឺស្ថិតនៅទាំងអស់ពោធិបតិយៈធម៌បត្រៃ៣ដកហ្នឹងនឹងដែលព្រះអង្គកសាងសរុបមក20អសង្ខ័យនសែនចាប់គឺដើម្បីបានបត្រៃ៣ដកប៉ុណ្ណឹង110ភាគហ្នឹងបើគិតតែបាលីពុទ្ធិកាពកដាលហើយក្នុងហ្នឹងមានទាំងទេវតាភេសិតសាវកភេសិតឥសីភេសិតផងដូច្នេះប៉ុណ្ណឹងទៀត20អសង្ខ័យនសែនចាប់ហើយព្រះអង្គបានប្រាសជាពុទ្ធសម្ដែង45ព្រះវសាមកនៅក្នុងហ្នឹងទាំងអស់ហើយនៅសពថ្ងៃយើងបើកពេលណាក៏ឲ្យពុទ្ធពេលហ្នឹង
រឿងអីដែលថាយើងមិនតាមប្រពុតណាយ៉ាងណោះណាដូច្នេះសំខាន់ណាស់នៅក្នុងទី15នេះបានបញ្ជាក់អំពីព្រៃអសិបតនៈមេកតេយវ័នដែលព្រៃនឹងមានឈ្មោះថាអសិបតនៈគឺតាំងពីមុនប្រពុតបានត្រាស់ទៀតទីចប់នៃពួកអសិបអសិហ្នឹងគឺដោយច្រើនព្រះវិជ័យកពុទ្ធទៀតអ្នកស្រុកមើលឃើញព្រះវិជ័យកពុទ្ធហោះមកដល់ហើយហ្នឹងចប់ទៅក្នុងហ្នឹងគេថាអូអសិធ្លាក់អះហើយហៅអសិបតនៈទៅហើយមេកតេយវ័នព្រះជាឲ្យអភ័យដល់ពួកមរតមិនឲ្យសម្លាប់សត្វនៅក្នុងព្រៃហ្នឹងទេនឹងតងសម្ដែងបឋមចក្រប្រវត្តនៈសូត្រចឹងហើយគ្រប់ព្រះសម្មាសម្ពុទ្ធយាងទៅសម្ដែងបធូរបឋមទេសនាកន្លែងនឹងយាងដឹកទៅជ្រះខ្លាណាចឹងកន្លែងព្រះអង្គសម្ដែងបឋមទេសនានឹងវាយ៉ាងធំធំមេខៈកែដីនឹងណាតែឲ្យបានចំណិតទី16ចឹងចំណិតទី16ជាធម្មនិយមរបស់ព្រះសម្មាសម្ពុទ្ធគឺព្រះអង្គសម្ដែងអវតារបិមោកក្នុងការសម្ដែងនៅអវតារបិមោកហ្នឹងគឺតែងតែសម្ដែងក្នុងថ្ងៃ15កើតខែមេហ្នឹងតែម្ដងចឹងដែលជាបេះដូងនៃព្រះពុទ្ធសាសនាថ្ងៃ15កើតខែពិសាណាហ្នឹងជាថ្ងៃព្រះពុទ្ធកំណត់អញ្ចឹងទៀតគ្រប់ពុទ្ធទាំងអស់តែងតែត្រាស់ដឹងនៅក្នុងថ្ងៃ15កើតខែពិសាហើយគ្រប់ពុទ្ធទាំងអស់តែងតែប្រសូតនៅក្នុងថ្ងៃ15កើតខែពិសាហ្នឹងដែរ15កើតខែពិសាហ្នឹងមានច្រើនណាស់ក្រពោតិព្រឹកក៏ដោះនៅក្នុងថ្ងៃ15កើតខែពិសាហើយនៅរស់រាល់សប្តាហ៍ទៀតមិនមែនតែប្រភពដើមនៅប្រទេសឥណ្ឌាហ្នឹងបានបន្តច្រើនលើកមែនប៉ុន្តែមេឃទី1បានយកមកប្រទេសថានៅតាមពាក្យបានជីវិតមេឃហ្នឹងឲ្យនៅរស់ដល់សប្តាហ៍ទៀតណានៅរស់ដល់សប្តាហ៍ហ្នឹងដោះចេញពីឯដី15កើតខែពិសាដំណើរការប្រសូតរបស់ព្រះសម្មាសម្ពុទ្ធនឹង15កើតខែពិសាហ្នឹងមាន7ទៀត15កើតខែពិសាណាទី1គឺព្រះសម្មេបណ្ឌិតបានទទួលការជាតពីព្រះសម្មាសម្ពុទ្ធទីបង្កទី2ព្រះអង្គទ្រង់ប្រសូតទី3ព្រះអង្គទ្រង់ត្រាស់ដឹងទី4គឺគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ទ្រង់ត្រាស់ដឹងទៀតណាហើយទី5ព្រះពោធិព្រឹក15កើតខែពិសាហ្នឹងទី10អាទី6គឺព្រះអង្គទ្រង់ប្រតិភិនទី7ខេតុប្រតិភិនក៏15កើតខែពិសាហ្នឹងដែរប៉ុន្តែដល់ទៅថ្ងៃព្រះធម៌ទាំងថ្ងៃព្រះធម៌បើនិយាយពីព្រះបរិយត្តិធម៌ហើយនឹងសាវកដែលត្រូវបានសម្ដែងលោកុត្តរធម៌គឺ15កើតខែអាសាឍថ្ងៃហ្នឹងគឺថាជាថ្ងៃបឋមទេសនាហើយនឹងថ្ងៃប្រសង់ប៉ុន្តែដល់ទៅ15កើតខែមិគគឺជាថ្ងៃបេះដូងធម៌គឺព្រះអង្គសម្ដែងនៅអវតារបិមោកគឺជាក្លឹមនៃពុទ្ធសាសនាបេះដូងព្រះធម៌ហ្នឹងគឺសរុបមក1មិនធ្វើបាបទាំងពួងទី2ដល់ព្រោះដោយការបំពេញកុសលទី3សម្អាតចិត្តរបស់ខ្លួនឲ្យផុសរផង់ណាហ្នឹងហើយមានតទៅទៀតទាំងអស់មាន12ចំណុចទីក្រណែ1ប្រតិថាទេ1ប្រតិថាទៀតមាន3គឺសេចក្តីអត់ធន់ជាតបៈធម៌ដ៏ឧត្តមមួយទៀតប្រពុតទាំងឡាយទ្រង់ត្រាស់ថាព្រះនិព្វានជាគុណជាតដ៏ឧត្តមហើយមួយទៀតអ្នកបុរសដែលជាទានសត្វរតីសម្រាប់សត្វរតីមិនមែនជាបព្វជិតមិនមែនជាសមណៈឡាយហើយមកគៀថាកលាស់ទៀតនឹងមាន6ចំណុចអនុពវេតោអនុពខេតោបានិមោគេចតាំងបារោមតញ្ញតាចផតតស្មង្កតញ្ញៈសញ្ញាសណងអធិចិត្តេយាយោគោអេតង្គធានសាសនាគឺថា1មិនតែទៀលអ្នកតតី2មិនបៀតបៀនអ្នកតតីមិនតែទៀលអ្នកតតីគឺសង្រួមវាចាមិនបៀតបៀនអ្នកតតីគឺសង្រួមកាយទី3គឺសង្រួមក្នុងប្របារិមោ
ហ្នឹងជាអវតារបាទឯមកណាជាតែព្រះអង្គសម្ដែងដល់ទី4ស្គាល់ប្រមាណក្នុងសូជនទី5ទីដេកទីនៅទីសំណាក់អាស្រ័យដល់ស្ងាត់ទាំងតាំងតាំងចសញ្ញាសណ្ដងហ្នឹងដល់ទី6សេចក្ដីជាជាមក្នុងអធិជិតណានឹងរួមទាំងអស់ទៅ3ប្រកាសថាកលាស់នឹងមាន12ចំណុចដែលជាអវតារតាពីមកហើយ12ចំណុចនឹងគ្រប់ព្រះសម្មាសម្ពុទ្ធសម្ដែងដូចគ្នាអត់មានពុទ្ធអង្គណាសម្ដែងខុសពី12ចំណុចនឹងទេទៀត3កាសថាកលាស់នឹងជាអវតារតាពីមកណាហើយសម្ដែងក្នុងថ្ងៃ15កើតខែមិញហ្នឹងឯងនឹងគឺជាធម្មនិយមនៃព្រះសម្មាសម្ពុទ្ធចំណុចទី16ចំណុចទី17គឺនៅក្នុងបាតុកម្មនេះមានទីកន្លែងកសាងនៅវត្តចេតគុណហ្នឹងទេព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រកដីគង់នៅដល់ច្រើននៃវត្តចេតគុណទុំបីព្រះអង្គទ្រង់គង់ចាំប្រសាទីទីនេះប៉ុន្តែថាដល់ពេលថ្ងៃអីព្រះអង្គក៏មានប្រកដីយាងមកកាន់វត្តចេតគុណហ្នឹងដែរដូច្នេះទីកន្លែងដីវត្តចេតគុណហ្នឹងគឺជាមង្គលសំខាន់ណាស់ណាជាមង្គលសំខាន់ណាស់គុណចាស់ញាតិញោមស្បនិមន្តដល់អញ្ជើញទៅក៏ចារឹកយ៉ាងស្អាតទៀនតុបតែងយ៉ាងស្អាតគឺមានការមានអនន្តពោធិគឺមានពោធិព្រឹកមានទីកន្លែងកត់ព្រះសិរីបុត្រប្រមោកកលៀនកត់ព្រះអង្គលីមៀលទីកន្លែងសាលាធម្មសភាប្រគុណកត់ស្វះជាកត់អីគឺនៅមានចរិតនៅនាវត្តជាតិជប៉ុនហ្នឹងដូច្នេះព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គនឹងមានប្រកដីគង់នៅនីក្រុងសាវត្ថីនឹងវត្តចិត្តពុទ្ធនឹងគឺច្រើនចឹងចឹងប៉ុន្តែនឹងដល់មកភាសាក្រោយទេជាធម្មតាភាសាមុនព្រះអង្គគង់ឯនេះមួយភាសាឯនោះមកភាសាដើម្បីប្រោះសត្វលោកណានឹងដូចជាព្រះសម្មាសម្ពុទ្ធបរមគ្រូក្នុង45ព្រះភាសានឹងចឹងអវសាទី1ព្រះសិបតនៈមគតិយវ័នដល់ទី2ទី3ទី4នៅវត្តវេលវ័នទី5កោដាគិរសាលានិវ័នចិត្តក្រុងវេសាលីទី6មកកត់ពន្ធនៈជាតិក្នុងនគរមេតសានិងដល់ទី7ណោឋានតាវតង្គអវសាទី7ទី8ព្រះអង្គគង់ចាំភាសានៅបាជិនវង្សៈប្រោះឲ្យព្រះអនុរុទ្ធបានសម្បត្តិជាព្រះរហន្តនំហើយទី9ព្រះអង្គយាងមកគង់ចាំភាសានៅឯកោសំពីដល់ទៅទី10ព្រះអង្គចេញពីកោសំពីទៅចាំនៅព្រៃប៉ាលីឡៃដល់ទៅ11ព្រះអង្គទ្រង់គង់ចាំភាសានៅឯកានេលីហ្នឹងសំដែងនៅក្នុងកសិសោតអីអីហ្នឹងដល់ទៅទី12ព្រះអង្គទ្រង់គង់ចាំភាសានៅឯវេរញ្ញក្រាមដោយអំណាចនៃវេរញ្ញព្រាមហ្នឹងអរតនីដល់ទី13ព្រះអង្គគង់ចាំភាសានៅចាលកចេតីទី14ព្រះអង្គគង់ចាំភាសានៅនាវត្តជាតិពុទ្ធមួយភាសាហ្នឹងណែរួចទៅទី15ព្រះអង្គទ្រង់គង់ចាំភាសានៅលិក្រូធារាមនៅនគរកបិលពស្តណាទី16នៅអកិលវៈចេតីទៀតនៅដែនអាលវ័យប្រងអាលវៈអាលវកៈជាអីអីហ្នឹងនៅក្នុងភាសាទី16ហ្នឹងដល់ទៅទី17ទី18នៅចាលិកៈចេតីទី19ទី20នៅវត្តវេលវ័នទៀតវត្តវេលវ័នបាន5ភាសាទៀតភាសាទី2ទី3ទី4ណាហើយនឹងក្រោយមកពីភាសាទៀតចាប់ពីទី21មកគឺនៅក្រុងសាវត្ថី21មកទល់នឹងភាសាទី44ទៀតណានឹងចាប់ពី21ហ្នឹងមកដល់44ហ្នឹង24ភាសាហ្នឹងរួមនឹងភាសាទី14មួយទៀត25ព្រះអង្គទ្រង់គង់នៅវត្តជាតិពុន19ភាសាគង់នៅតពិរាមដែលជារាមរបស់មិគិរមេតាវិសាខានឹងគឺ6ភាសារួមទៅ25ភាសាទាំង
វស្សាទី14នឹង1ហើយចាប់ពីវស្សាទី21មកទល់វស្សាទី44ទៀតនឹងនៅសាវត្ថីហ្នឹងហើយវស្សាទី45ព្រះអង្គទ្រង់គង់នៅនាវេលោវិក្រាមវស្សាចុងក្រោយចឹងវេលោវិក្រាមហ្នឹងគ្រាន់តែជាការសម្ដែងឲ្យឃើញថាជាធម្មនិយមទំនៀមនៃព្រះសម្មាសម្ពុទ្ធហ្នឹងដល់ទៅព្រះអង្គសព្វស្ដាយពធគ្រប់ច្រកល្ហកគ្រប់កន្លែងអស់ហើយក្រោយមកព្រះអង្គមានប្រកដីគង់នៅយ៉ាងច្រើននាក្រុងសាវត្ថីហ្នឹងហ្នឹងហើយអ្នកក្រុងសាវត្ថី7ភាគជាព្រះអរិយបុគ្គល5ភាគចឹងនៅតែ2ភាគដែលជាប្រជាជន10រដ្ឋណត្រៃខ្លះហើយមានពួកនៃក្រុមនៃរដ្ឋីអេផ្សេងផ្សេងទៀតតែព្រះអរិយបុគ្គល5ភាគមានសម័យពុទ្ធកាលនឹងចំណុចទី17ណាចំណុចទី18ជាធម្មតានៃព្រះសម្មាសម្ពុទ្ធគឺព្រះអង្គតែងតែសម្ដែងយមកបរិហារនៅនេដីកន្លែងហ្នឹងឯងចឹងនៃកន្លែងហ្នឹងហើយព្រះអង្គកំណត់សម្ដែងយមកបរិហារដើម្បីកាត់បំផាក់ទិដ្ឋិមាននេះរបស់ឧនិក្រុនដេរថៃហ្នឹងកំណត់តាំងពី4ខែមុនទៀតព្រះអង្គប្រាថ្នា4ខែទៀតកថាគាត់សម្ដែងយមកបរិហារណាណាសម្ដែងប្រាប់បាត់ទិនវិស័យព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គសម្ដែងយមកបរិហារនៅកន្លែងហ្នឹងទៀតដល់ថ្ងៃហ្នឹងមានទីដីយ៉ាងទួលមួយទៀតណាដីទួលសម្ដែងយមកបរិហារហ្នឹងអត់មានណាសម្ដែងចំនួនព្រះអង្គបានទេប្រមុខកលៀនកំពូលលើវិខទាំងឡាយផ្នែកខាងរិទ្ធហ្នឹងក៏សម្ដែងអត់បានចឹងណៃអត់បានគឺសេចក្តីអស្ចារ្យសម្រាប់ទៅព្រះសម្មាសម្ពុទ្ធព្រោះព្រះអង្គក្នុងការសម្ដែងយមកបរិហារអស្ចារ្យដល់ក្រៃលែងចឹងមនុស្សទៅមើលព្រះអង្គសម្ដែងយមកបរិហារហើយអត់មានមកផ្ទះវិញនៅចាំទទួលព្រះអង្គនឹងហើយដល់ទៅទី19គឺព្រះអង្គទ្រង់គង់ចាំរសានៅនិព្វានតាវតੰគឺគ្រប់ព្រះសម្មាសម្ពុទ្ធធម្មតែសម្ដែងយមកបរិហារឲ្យអត់ចាំរសានៅស្រុកមនុស្សទេព្រះមនុស្សនឹងបាក់ទៅគល់ព្រះអង្គសម្ដែងពេកអស្ចារ្យដែលបានឃើញយមកបរិហារនេះដូច្នេះគឺគ្រប់ព្រះសម្មាសម្ពុទ្ធធម្មសម្ដែងយមកបរិហារក្នុងកាយ15កើតខែអាសាឍហ្នឹងក្នុង100គឺព្រះអង្គគង់ចាំរសានៅនិព្វានតាវតੰងហើយមានពុទ្ធកិច្ចសម្ដែងព្រះអភិធម្មប្រពុទ្ធមេត្តាពុទ្ធមេត្តាប្រសូតព្រះព្រះពុទ្ធសាសនាបាន7ថ្ងៃត្រូវសោជីវង្គត់ទៅកាន់ឋានតុសិតទៀតហើយនឹងគ្រប់គ្រប់ពុទ្ធមេត្តាទៀតទៀតឲ្យតែជាមេត្តារបស់ព្រះពុទ្ធប្រសូតព្រះបរមពុទ្ធសាសនា7ថ្ងៃគឺត្រូវតែសោជីវង្គត់គ្រប់គ្រប់ពុទ្ធមេត្តាទាំងអស់ព្រោះព្រះគោរបស់ពុទ្ធមេត្តានេះមិនអាចដាក់នៅណាជាគម្រប់ពីរបានទេមានតែព្រះអង្គមួយអង្គដូចជាប្រគុណកត់អញ្ចឹងគឺសម្រាប់តែព្រះអង្គអញ្ចឹងតែទាំងហើយពុទ្ធមេត្តាគឺសោយទីវង្គត់ទៅគឺត្រូវទៅតាមតាមទស្សិតហើយអត់មានមកមនុស្សសលោកពេញទេគ្រប់ពុទ្ធមេត្តាអញ្ចឹងទាំងគឺត្រូវបានសម្រាប់អ្នកផលនៅឯទេវលោកហ្នឹងហើយត្រូវប្រេនិព្វាននៅព្រមលោកអញ្ចឹងព្រោះពុទ្ធមេត្តាបានសម្រាប់កាយសុខេមានទាំងរូបវិជាមានទាំងអរូបវិជាទៀតណាត្រូវប្រេនិព្វាននៅអរូបព្រមមកទៅតាមកាយសុខេហ្នឹងទាំងព្រោះបានសម្រាប់អរូបវិជាហ្នឹងនេះត្រង់តែចង់បញ្ជាក់ថាចំពោះគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់គឺសម្ដែងយមកបរិហារហើយគឺត្រូវតែទៅចាំរសានៅឋានតាវតੰហើយមនុស្សច្រើនណាស់មានតែថែមចាំទទួលព្រះអង្គចេញដល់ទៅចំណុចទី20គឺព្រះអង្គទ្រង់យាងមកចុះកន្លែងនៅគួរសង្កសៈហ្នឹងគ្រប់ព្រះសម្មាសម្ពុទ្ធទៀតទៀតហើយក្នុងផែនដីហ្នឹងគឺតែប្រពុត5អង្គចុះកន្លែងហ្នឹងផែនដីផ្សេងចុះកន្លែងណាគឺកន្លែងហ្នឹងចឹងទៅ
ដូច្នេះទីកន្លែងនគរសង្កាសៈហ្នឹងគឺព្រះអង្គទ្រង់យាងទ្រង់យាងចុះមកកន្លែងហ្នឹងទី20ទៅហើយមនុស្សបានទៅស្គាល់ព្រះអង្គទទួលដំណើរព្រះអង្គអស្ចារ្យតែអិនក៏ជួនដំណើរព្រះអង្គប្រព្រំក៏ជួនដំណើរព្រះអង្គចុះពីឋានតាវតឹងមកទៀតវិសកម្មទេវបុត្រនិមិត្តចម្ដៅ3ចម្ដៅកៅកណ្ដាលមេះខាងស្ដាំប្រាក់ខាងឆ្វេងទៀតហើយព្រះអិនព្រមយាងខាងស្ដាំលើចម្ដៅមេះប្រព្រំយាងចម្ដៅប្រាក់ខាងឆ្វេងទៀតតែទាំងមិនងាយមានជាងគូត្រូវទេព្រោះមិនបានសិក្សាកន្លែងហ្នឹងច្រើនតែគូច្រឡំគ្នាបើអិនមកខាងឆ្វេងអីចឹងទៅប្រព្រំទៅខាងស្ដាំអីទៅចិត្តគូចម្ដៅហ្នឹងក៏មិនត្រូវទៀតឃើញមានច្រើនដែរណាហ្នឹងត្រូវហ្នឹងណាគឺចម្ដៅមេះខាងស្ដាំហើយបើអិនវាមានតាមចម្ដៅមេះហើយខាងឆ្វេងប្រាក់គឺប្រព្រំយាងមកហ្នឹងហើយព្រះអង្គសំបើកឋានរស់ឲ្យមនុស្សឃើញក្នុងកាលនឹងមនុស្សខ្លាចខ្លាចបាបហើយព្រះអង្គបើកទេវលោកឲ្យមនុស្សឃើញទៀតព្រះអង្គសម្ដែងព្រះធម៌សម្បើមមែនទែនទាំងនឹងគឺជាធម្មនិយមនៃព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គណាទាំងជាសេចក្តីអស្ចារ្យណាដូច្នេះយើងស្ដាប់ចឹងទៅយើងជ្រះខ្លាជ្រះខ្លានឹងបានសម្ដេចត្រង់ណាត្រង់ដែលថាយើងនឹកឃើញថាដើម្បីឲ្យយើងបានដល់នៅសុភមដល់ល្អរបៀបនេះគឺយើងវាចាបាបណាយើងឈប់ធ្វើបាបណាអាសេចក្តីជ្រះខ្លានេះបើខើដឹងធ្វើឲ្យយើងតាំងចិត្តថាឈប់ធ្វើបាបហើយចាប់តាំងពីពេលហ្នឹងទៅយើងខំធ្វើតែប៉ុណ្ណាណាដើម្បីឲ្យបានជួបនៅសុភមដល់រុងរឿងដូចជាអរិយធម៌ដូចជាការត្រាស់ដឹងឡើងនៃព្រះសម្មាសម្ពុទ្ធធ្វើឲ្យចិត្តរបស់យើងដែរផុតអំពីបាបកម្មផ្សេងផ្សេងទៀតស្ថិតនៅក្នុងស្មារតីមួយរក្សានៅកុសលធម៌ក្នុងចិត្តសន្តាននឹងឯងនឹងចំណុចទី20គឺព្រះអង្គទ្រង់ជាចុះមកនគរសង្កសៈទៀតហើយទៅចំណុចទី21គឺព្រះសម្មាសម្ពុទ្ធព្រះអង្គមានប្រតិដីចូលកាន់ផលសមាបត្តិអរហត្តផលសមាបត្តិមាននិព្វានជាអារម្មណ៍សម្បីពេលព្រះអង្គសម្ដែងពធអញ្ចឹងពីរស់ពេកទៅពុទ្ធបរិស័ទថាធុអញ្ចឹងគ្រាន់តែមកពេលសាធុប៉ុណ្ណឹងព្រះអង្គចូលផលសមាបត្តិបាទស្ថិតនៅក្នុងអរហត្តផលសមាបត្តិទាំងរួចទៅពុទ្ធបរិស័ទឈប់សាធុឲ្យស្ងៀមហ៎ស្ងៀមហ៎ព្រះអង្គចេញពីផលសមាបត្តិភ្លាមហ្នឹងហើយអត់យូរទេព្រះអង្គសម្ដែងពធតទៅទៀតហ្នឹងគឺការដែលព្រះអង្គអត់មានចិត្តមួយដើម្បីថានៅក្នុងលោកនេះទៅអារម្មណ៍នេះទៅអារម្មណ៍នោះគឺអត់ក្នុងព្រះជន្មរបស់ព្រះអង្គជាពុទ្ធ45ព្រះវសាហ្នឹងគឺអត់មានគណៈចិត្តណាដែលប្រព្រឹត្តទៅមិនជាប្រយោជន៍ចឹងគ្រប់គណៈចិត្តទាំងអស់ដូច្នេះគឺព្រះសម្មាសម្ពុទ្ធព្រះអង្គអាចចូលកម្មផលសមាបត្តិបានគ្រប់ចលនាមចិញ្ចោលណាចឹងព្រះសម្មាសម្ពុទ្ធហ្នឹងមកពីអីគឺនៅក្នុងសារថៈសង្ឃៈបានកម្ដែងប្រាប់ថាមកអំពីព្រះវាំងបរិវាសរបស់ព្រះអង្គគង់លួនរហ័សក្រៃលែងទៀតប្លែកខុសអំពីអ្នកដតីដូច្នេះព្រះអង្គចូលផលសមាបត្តិចេញផលសមាបត្តិនឹងលឿនរហ័សដូច្នេះនេះគឺជាប្រកដីនៃព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គណានឹងទី21ដល់ទៅទី22ព្រះអង្គមានមហាករុណាសមាបត្តិញាណពិចារណាមើលឧបនិស្ស័យនៃសត្វលោកមួយថ្ងៃពីរដងទៀតពេលចិត្តភ្លឺម្ដងពេលចិត្តយប់ម្ដងព្រះអង្គប្រមែលមើលឧបនិស្ស័យនៃសត្វលោកដែលស្ថិតនៅក្នុងមហាករុណាសមាបត្តិញាណតាមនិមិត្តព្រះសម្មាសម្ពុទ្ធទេហើយតែមហាករុណាសមាបត្តិញាណព្រះអង្គចូលសមាបត្តិមួយដោយប្រតិករណាដើម្បីប្រមែលមើលឧបនិស្ស័យនៃសត្វលោកដែលគួរត្រាស់ដឹងឧបនិស្ស័យយ៉ាងណាហ្នឹងចំណុចទី22ទៀតដល់ទៅចំណុចទី23គឺ
ព្រះអង្គដែលត្រូវបញ្ញត្តិសិក្ខាបទក្នុងព្រះវិន័យគឺតើតមានវត្ថុមានហេតុកើតឡើងពីការប្រព្រឹត្តខុសអ្នកដែលទីចេះឌីលអីជាដើមអញ្ចឹងទៅបានព្រះអង្គបញ្ញត្តិគ្រប់គ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ព្រះអង្គមិនបានបញ្ញត្តិសិក្ខាបទទុកមុនទេតើតមានកំហុសមានហេតុមានវត្ថុកើតឡើងទៅព្រះអង្គទ្រង់បញ្ញត្តិដូចជានៅក្នុងរឿងកថានេះអញ្ចឹងគឺតើតមានហេតុកើតឡើងដែលភិក្ខុលោកនិមន្តអំពីតាវាយកៈមកហ្នឹងមកដល់ថាវថៃវាត្រូវពី10យោមកដល់នគរសាកេតហ្នឹងវាពាក់កណ្ដាលអញ្ចឹងទៅក៏ត្រូវចាំសារនៅចំណែងហ្នឹងរួចចិនសារបាននិមន្តមកវាប្រពេចប្របាច់ទៅនឹកភ្លៀងអីអញ្ចឹងក៏វាមានការមុននឹងចៃបោចៃបោសង្ឃាដីអីអញ្ចឹងដែលធ្វើអំពីសម្បកឈើពីអីវាក្រាស់វាទឹកវាសើមអីអញ្ចឹងទៅវាលំបាកលោកបានព្រះតាមានរភាព្រះអង្គទ្រង់ថាសួរទៅថាអត់មានលំបាកអីទេឬបិណ្ឌបាតឬអីនោះបានលំបាកក្នុងដំណើរមកលអិលប្រពេចប្របាច់អីវាធ្ងន់អីចេញកោអីចឹងក្រាបទូលព្រះអង្គក្នុងទីក្រៃហ្នឹងបានព្រះអង្គទ្រង់ថាសម្ដែងថាលំបាកអីប៉ណ្ណឹងនោះវត្តសង្តាដែលកន្លងមកនេះសម្រាប់បានមកជាមនុស្សនេះវាលំបាកក្រៃលែងណាស់ហើយព្រះអង្គសម្ដែងទីក្រៃលំបាកក្នុងវត្តសង្សារទៅពីខោរបស់បានសម្រាប់ជាព្រះរហន្តព្រះសម្ពីទាទៀតក្រាបថ្វាយបង្គំព្រះអង្គទៅវិញទៅមកតាមដីដល់ពេលបានសម្រេចព្រះសម្មិទាបានអភិញ្ញាលាព្រះអង្គទៅវិញហោះទៅតាមនៃអស់ទៅទៀតណា30អង្គ30អង្គហ្នឹងផត្យវគ្គិយៈហ្នឹងសុទ្ធតែជាបុតក្នុងនគរកោសលប្របាទបសេនតិទានិតអាផ្សេងផ្សេងគ្នាតាំងពីបឋមពោធិកាលព្រះអង្គយាងចេញពីព្រៃសិបតនៈនៅកទេយវ័នមកតាមផ្លូវហ្នឹងជួបផត្យវគ្គិយៈ30អង្គហ្នឹងពងលេងសបាយពីនេះពីនោះរត់តាមមនុស្សស្រីអីអីលួចយកបង្វិចត្រប់អីអីបាត់ទៅមកជួបព្រះអង្គសួររោអ្នកលួចយកបង្វិចត្រប់ហ្នឹងព្រះអង្គមានឃើញទេអ្នកទាំងអស់គ្នាអ្នករួនាងនោះហើយឬក៏ຕົកចិត្តរួខ្លួនឯងវិញអุปនិស្ស័យមានអញ្ចឹងព្រះអង្គសួរអញ្ចឹងវាផ្លែក្នុងចិត្តពេលមានបាត់ខ្លួនឯងហើយព្រះអង្គមកសួររួខ្លួនឯងហើយក៏ទូលព្រះអង្គថាຕົកចិត្តរួខ្លួនឯងវិញដល់អញ្ចឹងព្រះអង្គសម្ដែងពីរូបវេទនាសញ្ញាសង្ខារវិញ្ញាណនេះឲ្យរួខ្លួនឯងរួចវាអត់ឃើញតែឃើញតែខណ្ឌ5នឹងបានសម្រេចអ្នកផលទៅប៉ុន្តែទាំង30អង្គហ្នឹងគឺអត់មានអង្គណាមួយនៅជាប្រខុជជនទេហើយក៏អត់មានអង្គណាមួយជាព្រះរហន្តដែរនៅជាសិកៈបុគ្គលទាំងអស់ហើយសូមព្រះអង្គពិចារណាទៅឃើញមានអានិសង្ឃដែលផ្លាប់ធ្វើកថាទានចិញ្ចវរៈទានព្រះអង្គក៏ទានជាអេហេភិក្ខុទាំង30អង្គហ្នឹងចឹងទៅហើយចាប់តាំងពីនឹងមកបែកពីប្រពុតរហូតទាំងបែកទីកាយទេចិត្តហ្នឹងគឺជាព្រះអរិយបុគ្គលហើយគឺមិនបានលះបង់ប្រពុតឡើយដូចទៅដល់ពេលក្នុងវស្សាទី15ហើយនេះណានឹងបានមកកលព្រះរាមាសុភ័ក្រហ្នឹងព្រះអង្គសម្ដែងពីសេចក្ដីទុក្ខលំបាកក្នុងវត្តសង្សារហ្នឹងណាដូចទៅតាមសម្ដែងគុណធម៌ចាំស្គាល់ទៅត្រឡប់ទៅវិញបានព្រះអង្គពិចារណាមើលប្រពុតពីអតីតហ្នឹងឃើញព្រះអង្គអនុញ្ញាតកថាធារកិច្ចហ្នឹងតែរូបហេតុហ្នឹងព្រះអង្គអនុញ្ញាតឲ្យភិក្ខុគង់ចាំព្រះវស្សាហើយក្រៅកថារួចបានអានិសង្ឃនេះអានិសង្ឃហ្នឹងគឺមិនចាំបាច់មានចៃវរ3អីជាប់តាមខ្លួនអីចឹងទៅណានឹងបានអានិសង្ឃតថិនហ្នឹងគឺស្មើគ្នានឹងប្រពុតទៀតតែអាចរួចទីតោះទៅបានអត់មានដំណាហ៊ានដកសិក្ខាបទក្រៅពីប្រពុតទេប៉ុន្តែដល់ភិក្ខុរហូតមកដល់សប្ដថ្ងៃក្រៅកថាបានគឺអាចមិនត្រូវតោះដោយប្រពុតចាំទៀតតែអាចកាត់បន្ថយនៅសិក្ខាបទមួយចំនួនបានហ្នឹងដូច្នេះអានិសង្ឃកថាហ្នឹងទុកស្មើនឹងប្រពុតទៀតក្រៅពីប្រពុតអត់អាចសម្រេចបានទេព្រោះអត់មានដំណាមកហ៊ានដកនៅសិក្ខាបទដែលព្រះអង្គបញ្ញត្តិឲ្យទេនឹងរឿងកថានងដូច្នេះក្នុងចំណុចទី23ហ្នឹងគឺថាតើតើមានហេតុបានព្រះអង្គបញ្ញត្តិសិក្ខាបទទី24តើតើមានប្រវត្តិរឿងខាងដើមចឹងទៅបានព្រះអង្គសម្ដែងជាជាតក
ប្រុកវិជាដក550ជាដកហ្នឹងគឺតែតែមានរឿងពីខាងដើមអញ្ចឹងទៅបានព្រះអង្គសម្ដែងវិជាដកហ្នឹងអញ្ចឹងហើយគ្រប់វិជាដកទាំងអស់តែតែមានប្រវត្តិព្រះអង្គនៅក្នុងហ្នឹងព្រោះតេតងនឹងព្រះអង្គនោះនឹងចំណុចទី24ចំណុចទី25ព្រះអង្គតែតែសម្ដែងពុទ្ធវង្សវង្សរបស់ពុទ្ធជាមួយនឹងញាតិទាំងឡាយផ្សេងផ្សេងហ្នឹងអាចដល់ពពួកញាតិដូចជាព្រះអង្គសម្ដែងវេសន្តរជាដកអីចឹងទៅតែនៅក្នុងពួកពញាពីមុនជលីគ្រឹស្ណាមត្រីអីអីហ្នឹងគឺថាជួយបំពេញបណ្ដារមីអីអីសពគ្រប់ទាំងអស់ហ្នឹងទាំងហ្នឹងគឺព្រះអង្គសម្ដែងពុទ្ធវង្សហ្នឹងក្នុងពពួកញាតិហ្នឹងរឿងរ៉ាវយើងសិក្សាទៅគឺគួរឲ្យយើងជ្រះថ្លាចូលចិត្តនៅក្នុងការបំពេញបណ្ដារមីនៃពញាទាំងឡាយមានផតិកិចាណាថេរីគឺរហុលមេត្តាអីហ្នឹងចឹងទាំងតាមបំពេញបំបារមីជួយបំពេញបំបារមីព្រះបរមពុរិស័ទរហូតបានប្រាជ្ញាពុទ្ធបានជួបព្រះអង្គសិក្សាទេសឋានឲ្យបានជាកន្សៃសារពេជ្រនឹងព្រះអង្គតាំងពីព្រះអង្គជាសមេតបណ្ឌិតម្លេះនឹងចាប់ផ្ដើមហើយទៀតសម្រាប់បួនអសង្ខ័យមិនសែនចាប់នឹងពេលសម័យសម្ពុទ្ធទីតាំងក៏ព្យាករមកស្រេចនឹងបានប្រកេនការឈូកដល់ព្រះសមេតបណ្ឌិតព្រោះដឹងថាព្រះអង្គបានប្រាជ្ញាពុទ្ធចឹងក៏ជ្រះថ្លានោះនឹងនេះក្នុងចំណុចទី25ហ្នឹងដល់ទី26ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គតែងតែមានប្រតិតោទុនបដិសន្ធារៈចំពោះវិខអកម្មកៈណាវិខអកម្មកៈមកដល់ព្រះអង្គតែងតែមានព្រះអធិស្រ័យសាកសួរយ៉ាងម៉េចដែរអាចប្រព្រឹត្តទៅបានទេមិនលំបាកដោយដំណើរផ្លូវទេមិនលំបាកដោយចង្ហាន់បិណ្ឌបាតទេឬសរីរៈយន្តរបស់អ្នកអាចប្រព្រឹត្តទៅបានទេឬព្រះអង្គតែងតែបដិសន្ធារៈអញ្ចឹងចំពោះពិខុជាអកន្តកៈមកថ្លៃបង្គំព្រះអង្គមកគាល់ព្រះអង្គព្រះអង្គតែងតែសួរអញ្ចឹងនេះគឺគ្រប់ព្រះសម្មាសម្ពុទ្ធមានប្រតិសណ្ដានអញ្ចឹងចឹងដូចជាឪពុកជាមួយនឹងកូនហ្នឹងហើយតែងតែសាកសួរសុខទុក្ខកូនពីនេះពីនោះនឹងឪពុកហ្នឹងគង់នៅមានលោកវេទស័យយ៉ាងណាប៉ុន្តែថាទឹកចិត្តមេត្តាករុណានឹងមានទៅលើកូនហ្នឹងកូនបែកទៅឆ្ងាយមកនឹងសួរសុខទុក្ខពីនេះពីនោះព្រះសម្មាសម្ពុទ្ធនឹងមានប្រតិយដូចជាឪពុកហើយប្រតិយដល់បរិស័ទហើយកំណត់ជាងកត់ច្បាស់លាស់ថាត្រូវតែបដិសន្ធារៈទទួលវិខជាអកន្តកៈដែលមកគាល់ព្រះអង្គដូចជាកូនហើយក្នុងប្រតិយនឹងមិនមែនខំប្រឹងធ្វើទេតែមិនមែនខំប្រឹងធ្វើតើជាពុទ្ធហើយត្រូវតែខំប្រឹងធ្វើអញ្ចឹងអត់ទេគឺប្រតិយនឹងគឺមានសម្រាប់ពុទ្ធនឹងគឺត្រូវតែមានអញ្ចឹងដោយប្រតិយករណាពិតៗអញ្ចឹងទេណានឹងទី26នោះទី27គឺព្រះអង្គទទួលអរតនានិមន្តរបស់បុគ្គលណាគង់ចាំប្រសាទីកន្លែងណាហើយគឺបើព្រះអង្គមិនតាន់បានលេមិនតាន់បានប្រាប់បុគ្គលនោះទេព្រះអង្គអត់ហ៊ានចេញទីកន្លែងហ្នឹងទេមុននឹងចេញទីកន្លែងហ្នឹងដែលចេញប្រសាហើយគឺព្រះអង្គតែងតែប្រាប់ណានេះបើយើងសពថ្ងៃហៅថាសុជីវធម៌ណាចឹងគឺនេះគឺជាទំនៀមរបស់ពុទ្ធហ្នឹងគឺតែងតែមានអញ្ចឹងចឹងនឹងដែលព្រះអង្គមានប្រតិយយើងសិក្សាទៅយើងឃើញប្រតិយរបស់ព្រះសម្មាសម្ពុទ្ធណាចឹងណោះឃើញព្រះអង្គហ្នឹងគឺថាមានបរិសន្ធារៈណាណាមនុស្សទាំងឡាយហ្នឹងចូលចិត្តព្រះអង្គហ្នឹងរូបគឺថាពេញចិត្តនឹងព្រះអង្គមានរូបស្អាតណាមានរូបស្អាតទៀតព្រះអង្គមានរូបស្អាតដោយសារការដែលបានបំពេញនឹងចៃវរៈទៀតនឹងឯងហើយនឹងកាយកម្មវិជ័យកម្មមនោកម្មស្អាតនឹងទៀតនៅក្នុងលក្ខណៈសូត្រមានចំដែងបញ្ជាក់អំពីព្រះអង្គធ្វើអីខ្លះទៅព្រះអង្គមានមហាបរិស័កលក្ខណៈ32ប្រការនឹងហើយបណ្ដាពេញចិត្តនឹងសម្លេងរបស់ព្រះអង្គក៏ដល់ពេញចិត្តនឹងព្រះអង្គព្រោះព្រះអង្គមានសម្លេងពីរោះដល់ក្រៃលេងចឹងទៅហើយបណ្ដាពេញចិត្តនឹងធัวក៏ព្រះអង្គមិនចាំបាច់និយាយអីណោះចឹងព្រះធัวនឹងព្រះអង្គជាធម្មរាជាទៅហើយដូច្នេះគឺព្រះសម្មាសម្ពុទ្ធនឹងមានប្រតិយទន់ខ្លួន
ណានឹងក្នុងទី27នៅក្នុងចំណុចទី28ព្រះអង្គតែងតែបំពេញនៅពុទ្ធកិច្ចពុទ្ធកិច្ចរបស់ព្រះអង្គតែងប្រព្រឹត្តជាប់លាប់ជានិច្ចណាបុរេផាត់មុនផាត់ណារួចទៅអច្ឆាផាត់ក្រោយផាត់ព្រះអង្គធ្វើអីរួចទៅបឋមយាមមជ្ឈិមយាមនិងបច្ឆិមយាមគឺព្រះអង្គមានពុទ្ធកិច្ចគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់តែមានពុទ្ធកិច្ចយ៉ាងនេះឯងទេណានឹងក្នុងចំណុចទី28ហើយក្នុងចំណុចទី29នៅក្នុងថ្ងៃដែលព្រះអង្គប្រតិទាននៅក្នុងថ្ងៃព្រះអង្គប្រតិទានគឺថាព្រះអង្គតែងតែទទួលចង្ហាន់ដែលស្លោពីសាច់ចឹងដែរបងទៀតគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់ដូចជាព្រះពុទ្ធបរមគ្រូព្រះអង្គទទួលសម្លោពីនេចន្ទជាកម្មារបស់ជាសត្វតាបរិបគលចឹងគ្រប់ព្រះសម្មាសម្ពុទ្ធក្នុងថ្ងៃប្រតិទានត្រូវតែឆាន់ចង្ហាន់បិណ្ឌបាតសម្លោដែលជាស្លោពីសាច់ចឹងទៀតនឹងគឺគ្រប់ព្រះសម្មាសម្ពុទ្ធជាធម្មនិយមចឹងក្នុងថ្ងៃប្រតិទាននោះហើយដល់ទៅគម្រប់30មុននឹងប្រេនិពានព្រះអង្គតែចូលសមាបត្តិទានសមាបត្តិរបស់ព្រះពុទ្ធនឹងមិនមែនមាន40អារម្មណ៍កម្មដ្ឋានអីដែលដូចព្រះអង្គសម្ដែងមកទេសម្រាប់ព្រះសមាសម្ពុទ្ធមានច្រើនណាស់ទៀត2,400,000កោដ្ឋសមាបត្តិទានមុននឹងប្រេនិពានព្រះអង្គចូលសមាបត្តិ2,400,000កោដ្ឋសមាបត្តិហើយក្នុងកូពីសម្ដែងអញ្ចឹងថាតាមនឹងថាហើយជាពុទ្ធវិស័យយើងគិតអីក៏មិនឃើញដែរច្រើនពេកអញ្ចឹងទៅគ្រាន់តែបានស្ដាប់ថាព្រះអង្គមានអ្វីៗអស្ចារ្យជាមនុស្សនឹងទេវតាព្រះអង្គមុននឹងបរិនិព្វានគឺព្រះអង្គចូលសមាបត្តិចំនួនប៉ុណ្ណឹងទេណាដូច្នេះហើយនៅក្នុងព្រះអត្ថកថាមហាបរិនិព្វាននៅសូត្រក៏បានបញ្ជាក់ថាមុនព្រះអង្គតះដឹងក៏ព្រះអង្គចូលសមាបត្តិចំនួនប៉ុណ្ណឹងផងដែរសមាបត្តិសម្រាប់ព្រះសម្មាសម្ពុទ្ធត្រៃលែងណាអញ្ចឹងបានជាចង្ហាន់បិណ្ឌបាតនឹងសេចក្ដីតានឹងចង្ហាន់បិណ្ឌបាតនៃចន្ទកម្មារបស់ចង្ហាន់មួយបានត្រាស់ចង្ហាន់មួយប្រេនិព្វាននឹងព្រះអង្គសម្ដែងថាចង្ហាន់ទីនឹងមានផលស្មើគ្នាទៀតដូច្នេះខ្ញុំប្រកាសថាខ្ញុំបានសម្ដែងអំពីធម្មនិយមរបស់ព្រះសម្មាសម្ពុទ្ធដើម្បីបញ្ជាក់ទៅនៅក្នុងរឿងដែលយើងធ្វើកថានេះគឺថានៅក្នុងពុទ្ធសាសនាហើយឥឡូវនេះនៅក្នុងសេចក្ដីអស្ចារ្យរបស់ព្រះសម្មាសម្ពុទ្ធមានខ្លះទៀតទេណាមានខ្លះទៀតគឺនិយាយអំពីអនន្តរាយិកៈធម៌ណា4យ៉ាងរបស់ព្រះពុទ្ធអនន្តរាយិកៈធម៌គឺបានន័យថាมันមានសេចក្តីអន្តរាយណាទេអនន្តរាយិកៈហ្នឹងគឺអត់មានសេចក្តីអន្តរាយដល់ព្រះសម្មាសម្ពុទ្ធហ្នឹង4យ៉ាងទេណាព្រោះយើងស្ដាប់បានហើយអន្តរាយណាគឺថាវាត្រូវវិនិច្ឆ័យអន្តរាយយ៉ាងនេះយ៉ាងនោះដល់នេះគឺថាអនន្តរាយណាអនន្តរាយិកៈហ្នឹងគឺมันធ្វើនៅសេចក្តីអន្តរាយដល់ព្រះសម្មាសម្ពុទ្ធទី1គឺនៅក្នុងបច្ច័យ4ចឹងបច្ច័យ4គឺចៃវងបិណ្ឌបាតសេនាសនៈគិលានភេសជ្ជៈដែលទេយុទេយិកាបុគ្គលណាដែលមានចិត្តចេតនាឧទ្ទិសចំពោះព្រះដែលមានប្រភពជាព្រះអរហន្តសម្មាសម្ពុទ្ធគ្រប់ព្រះអង្គឃើញមិនចំពោះតែព្រះពុទ្ធមួយព្រះអង្គទេតែកាលណាមានចិត្តឧទ្ទិសចំពោះព្រះអង្គហើយមិនតាំបានយកមកថ្វាយព្រះអង្គក្តីឧទ្ទិសចំពោះព្រះអង្គហើយកំពុងតែនាំយកមកថ្វាយក្តីបានមកដល់ហើយហើយព្រះអង្គកំពុងតែសោយនៅបតាហាជាដើមក្តីគឺអត់មានណាមួយធ្វើនៅសេចក្តីអន្តរាយដល់បច្ច័យ4នោះចំពោះព្រះដ៏មានប្រភពបានទេទាំងហើយតែថាបុគ្គលណាមានចិត្តឧទ្ទិសនៅបច្ច័យ4បច្ច័យណាមួយចំពោះប្រពុតហើយ
តែមានចេតនាថារបស់ហ្នឹងដូចជាចៃវរហ្នឹងឬបញ្ញាបាទហ្នឹងអាស្មាអញហ្នឹងប្រគេននឹងថ្វាយដល់ព្រះសម្មាសម្ពុទ្ធគឺចាប់តាំងពីនឹងមកគឺអត់មានណាអាចទៅធ្វើឲ្យវិនាសឲ្យអន្តរាយឲ្យបាត់បង់ឲ្យខូចខាតទេជាពិសេសដូចជាមេរៀនទីរៀនអីអញ្ចឹងមិនអាចធ្វើនៅបច្ច័យ4របស់ព្រះសម្មាសម្ពុទ្ធឲ្យវិនាសអន្តរាយបានដែរសូមបីបកលនោះមានអត្ថិលុភិតមានរឹកខ្លាំងខ្លាជាមេរៀនទីរៀនទាំងទៅទៀតយ៉ាងណាក៏មិនអាចធ្វើឲ្យបច្ច័យ4របស់ព្រះសម្មាលុភិតអន្តរាយដែរសម្រាប់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គទាំងអស់អញ្ចឹងគឺជាបំបារមីដែលព្រះអង្គទ្រង់បានបំពេញមកណាចិនណាណាដូចជាការដែលព្រះអង្គទ្រង់ឈ្នះមេរៀទីរាជអីចឹងព្រះអង្គអត់មានសត្រាវុធអីដើម្បីទៅច្បាំងជាមួយមេទេហើយមេហ្នឹងសម្បើមណាស់កងតបពីអំណាចអាវុធអីហ្នឹងហុំបាក់អកាសាស្រែកចលេងទួខ្ទាយ៉ាងណាប៉ុន្តែអត់ធ្វើសេចក្តីអន្តរាយឲ្យព្រះសម្មាសម្ពុទ្ធដែលព្រះអង្គមិនទាន់ទាំងបានត្រាស់ផងទាំងណានៅវេលាល្ងាចថ្ងៃ15កើតខែពិសាខហ្នឹងទីបំផុតគឺព្រះអង្គទ្រង់ឈ្នះមារព្រមទាំងសេនារបស់មារហ្នឹងដោយអំណាចនៃបារមី30ដែលព្រះអង្គបានបំពេញមកណាព្រះអង្គទ្រង់គង់នៅលើរតនបល្ល័ង្គអត់មានញាប់ញួរអីដោយចង់ជាចៃវរឬក៏ព្រះលោមីរបស់ព្រះអង្គនឹងសម្រាប់ព្រះសម្មាសម្ពុទ្ធគ្រប់គ្រប់ព្រះអង្គណាចឹងអន្តែងតែមានមេទៅខ្ចាំងមុននឹងបានត្រាស់អញ្ចឹងគ្រប់គ្រប់ពុទ្ធទាំងអស់ប៉ុន្តែព្រះអង្គទ្រង់ឈ្នះនៅមេរាទិរេជនឹងរួចទៅព្រះអង្គបានសម្រេចនៅវិជ្ជាទី1ក្នុងបឋមយាមវិជ្ជាទី2ក្នុងមជ្ឈមយាមដល់ទៅយាមទី3បាននៅអាសវៈយៈវិជ្ជាមួយលើដោយសព្វញ្ញត្តិញាណអនាវរណញាណបាននៅសមន្តចៈខនឹងគឺគ្រប់គ្រប់ព្រះ